រះបាលបតសាយតិកោសលទំរាំតែព្រះពុទ្ធសាសនាបានតํរងដក្សានឹងសងរឿយមករហូតមកដល់យុគសម័យយើងនៅបច្ចុប្បន្នពុទ្ធសាសនាក៏ដើរតន្លៃនៅកាលមុនបានជួយគ្នារក្សាព្រះពុទ្ធសាសនាដោយក្តីគោរពព្រោះដើងថាព្រះពុទ្ធសាសនាជាសាសនារបស់អ្នកដឹង ពេលអ្នកណាធ្វើតាមពាក្យព្រៀមប្រដៅរបស់ព្រះពុទ្ធศาสនាហើយប្រមេយបានចូលដល់ក្តីសោកដល់ពុតប្រកតដោយហេតុនេះពុទ្ធសាសនិកជននៅសម័យពុទ្ធកាលចាប់តាំងពីព្រះរាជាមហាអាមាតរហូតដល់សេដ្ឋីអ្នកមានឋានៈប្រជាជនបាននាំគ្នាជួយរក្សាព្រះពុទ្ធศาสនាដោយជីវិតហើយម្នាក់ដល់នៅក្នុងចំណោមស្ដេច ដែលប្រកាសខ្លួនជាពុទ្ធសាសនាឬពុទ្ធសាសនិកជនដែលតឹងរឹងទាំងបានមានចំណាយរួមក្នុងការផ្សព្វផ្សាយប្រពុទ្ធសាសនានៅគ្រានោះគឺព្រះបាទបក្សសានទីកោសលរឿងរ៉ាវជីវប្រវត្តិរបស់លោកមានដោយតទៅទៅនេះ ត្រឡប់ទៅកាលពី2500ឆ្នាំជាងកន្លងមកផែនដីឥណ្ឌានៅមានតំប ար រួមជាប្រទេសធំដោយរាល់ថ្ងៃនេះនៅបែងជាដែនដែនផ្សេងៗហើយមានព្រះរាជាគ្រប់គ្រងដែនឲ្យប្រជាជនរស់នៅយ៉ាងមានសេចក្តីសុខនៅក្នុងចំណោមដែនធំៗដែលមានអំណាចខ្លាំងនៅគ្រាហ្នឹងគឺដែនដែលមានឈ្មោះថាកោសលនៅដែននេះ មានក្រុងសាវថៃជារាជាធានីហើយមានព្រះរាជាគ្រប់ក្រុងដែនព្រះនាមថាព្រះបាទបក្សសានតិកលសលព្រះអង្គគឺមហារាជាដែលមានសទ្ធាជ្រះថ្លានៃព្រះពុទ្ធសាសនាទ្រង់ជាអ្នកទំនុកបំរុងបុគ្គលសំខាន់ដែលធ្វើឲ្យព្រះពុទ្ធសាសនាកងវង្សរីចម្រើននៅដែនមួយនេះ ព្រះបាទបសែនទីកោសលទรงជាអោរោះរបស់ព្រះបាទមហាកោសលលុះចម្រើនបីជាព្រះរិទ្ធិបុតកំឡោះទ្រុសបានសិក្សាសិល្បៈវិជានៅស្រុកតាក់សិលាលុះទ្រុសសម្រាប់ការសិក្សាហើយព្រះអង្គក៏បានទទួលការអភិសេកឡើងជាព្រះមហាក្សត្រក្រុងរាជដែនកោសលតរពីព្រះរេបៃដាព្រះអង្គทรงជាគម្ពូលដល់មហាជននៅក្នុងដែន ទ្រង់ប្រកាសខ្លួនកាន់ពុទ្ធសាសនាទ្រង់ទំនុកបម្រុងព្រះពុទ្ធសាសនាដោយអារ ாட்ட នីព្រះភិក្ខុចំនួន500អង្គមកកាន់ទាំង hẳn នៅព្រះរាជវាំងជាប្រចាំរាល់ថ្ងៃគ្រាមានបញ្ហាសង្ស័យធေါ်ប្រការណាមួយក៏យាងទៅសួរធေါ်ប្រការនៅពីព្រះបរមសាស្តាជានិច្ចហើយទ្រង់គោរពត្រឡាញ់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ណា តែនៅក្រេដំបងដំបងដែលព្រះបាទបាក់តានទីកោសលទรงងាកមកសធិយជ្រាថ្លាព្រះពុទ្ធសាសនានៅបានកើតហេតុការចំណាយកើតឡើងជាមួយព្រះអង្គគឺនៅយប់ថ្ងៃមួយនៅក្នុងពេលដែលព្រះអង្គកំពុងផ្ទុំបានលើសំលេងស្រែកយំថាតុសៈណៈសោឬសូរខ្លាំងពួរឲ្យคลាចព្រះអង្គភ្ញាក់ផ្អើលដឹងខ្លួនតើបហើយបុរោហិតហើយសួរថា សំឡេងនោះគឺជាសំឡេងអវ័យបុរោហត្រត្រួតមើលហើយក៏បានដឹងថាសំឡេងនឹងពុំមានគ្រោះថ្នាក់ដល់ព្រះរាជាឡើយតែបុរោហត្រជាមនុស្សលោភកិថានេះជាឱកាសដែលខ្លួននឹងបានលាបសការៈនឹងត្រាប់សម្បត្តិមេះប្រាក់ពីព្រះរាជាតើក្រាបទូលទៅថាមានគ្រុភ័យដ៏ធំកើតឡើងចំពោះព្រះអង្គសូមឲ្យព្រះអង្គធ្វើការបូជាយន់ដោយសត្វផ្សេងផ្សេង ហើយមនុស <ça te> <afraid> ្សប like ្រហែល500នាក់ខ្ញុំអាចាហើយសេចក្តីសុខនឹងកើតមានឡើងដល់ព្រះអង្គខាងព្រះរាជាក៏ទรงជឿនៅពាក្យបោកប្រាស់របស់ព្រៀនតើបទรงធ្វើតាមដោយបញ្ជារាជបូររឲ្យទៅនាំយកសັດជាង4ប្រភេទ1មួយនីមួយមួយប្រភេទ500ព្រមចាប់មនុស្សមកទៀត500នាក់ដើម្បីធ្វើការសំឡាប់បូជាយញ្ញ ប្រតិ etrot ្នាដែលដឹងខ្លួនថាត្រូវបានជើសនាំយកមកសម្រាប់បុជាយន់ក៏ស្賴យមខូចចិត្តពួកនេះក៏យមអូសទៀងតុកសម្បេតតែពួកសត្វចំនួនជាច្រើនក៏ស្賴យមខាងពួកទីហ៊ានក៏នាំសត្វទាំងអស់នៅទៅកន្លែងបុជាយន់សំរីរបស់សត្វប្របានជីវិត បានស្រ័យយមលឺទៅដល់កន្លែងប្រថាពរបស់ព្រះនាងម៉ាលីកាព្រះរាជទេវីអ្នកនាយជាមហេសីរបស់ព្រះបាទបក្សានទីកោសលព្រះនាងទៅយើងមកទួសួរព្រះបាទបក្សានទីកោសលដល់សំលេងដែលកើតឡើងលោកជ្រៀបការបើកព្រះនាងទៅត្រង់ត្រាហានហើយណែនាំឲ្យព្រះរាជាទៅក្រាបទួរឿងទាំងអស់ដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះរាជាក៏ត្រង់ធ្វើតាម ព្រះបរមសាស្តាទ្រង់បានឆ្លើយថាសំលេងដែលព្រះរាជាបានលឺនោះគឺសំលេងរបស់សត្វនុរុខហើយសំលេងតុសណៈសោក៏គឺសំលេងដែលសត្វនុរុខនិយាយដល់កម្មបៀតនៃរបស់ខ្លួននឹងឯងតែនិយាយបានត្រឹមតែពីខ្លីៗព្រោះមានវេលាផុសពីផ្ទះភ្លឺបានប៉ុណ្ណឹង ព្រះរាជាលោកបានសម្ដាប់ហើយក៏ត្រុំបញ្ចប់ការបូជា য ានទាំងអស់ព្រះបាទបាក់សានទីកោសលនៅធ្វើតួនាទីការពីប្រពន្ធសាសនាយ៉ាងល្អទៀតផងដោយករណីដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃករណៈមួយបង្កើតថាព្រះអង្គជាអ្នកបញ្ជាសម្រាប់នាងសុនត្រីសាវករបស់ពួកខ្លួនឡើយហើយលះបາງដែលព្រះអង្គមានសੰພັນភាពជាមួយនាង នៅទីបំផុតព្រះរាជាបានសើបបានថាជាផែនការរបស់ពួកបុព្វបុរសព្រះពុទ្ធសាសនាដែលចង់បំផ្លាញព្រះពុទ្ធអង្គដោយឲ្យពួកនិករណៈជាអ្នកជួលមនុស្សសម្រាប់នាងសន្ធ្រីព្រះរាជាទៅដាក់ទោសព្រាហ្មណ៍ដល់ពួកដែលសម្រាប់នាងសន្ធ្រីជាការលុបលាងពីអស្ថរូវរបស់ពួកនិករណៈដែលមានដល់ព្រះសាស្តាបាន ក្រៅពីនេះព្រះបាទបាក់សានទីកោសលនៅបរិជ្ឆាមហាទានដ៏ក្រៃលែងនៃព្រះពុទ្ធសាសនាហៅថាអសតិសទានដែលជាទានដែលបង្កាយឡើងបានត្រឹមតែមួយដងនៅក្នុងព្រះពុទ្ធជាម្ចាស់មួយព្រះអង្គតែប៉ុណ្ណោះដល់មានរឿងនិយាយថាព្រះបាទបាក់សានទីកោសលបានប្រណាំងសុំថ្វាយទានជាមួយព្រះជិះជួនរបស់ព្រះអង្គដោយថ្ងៃដំបូង ព្រះអង្គបានថ្វាយមហាទៀនដល់ព្រះពុទ្ធនិងព្រះភិក្ខុសង500អង្គដោយចុងហាន់ដែលប្រនិចលើកទី2ខាងប្រជាជនជាអ្នកធ្វើក្លាដោយធ្វើបន់ឲ្យធំជាងថ្ងៃដំបូងដល់ថ្ងៃទី3ជាក្រៀររបស់ព្រះរាជាព្រះអង្គបានថ្វាយទៀនដែលល្អហើយប្រនិចជារបស់ប្រជាជនលើកទី4ជាឱកាសរបស់ប្រជាជនដែលបានថ្វាយមហាទៀនដ៏ល្អ ខាងឡើងទៅទៀតទាំងប្រជាជននិងព្រះបាទប៉ាសានិតិកោសលបានប្រណាំងគ្នាធ្វើទាននោះឆ្នេះរហូតដល់6ដងមិនមានខាងណាចាញ់ខាងណាឈ្នះឡើយហើយនៅចុងក្រោយជាឱកាសរបស់ព្រះរាជាតែដល់ពេលត្រូវបានឃើញទានរបស់ប្រជាជនហើយក៏ត្រូវមានຕົកព្រះតីត្រង់កេតថាបើយើងមិនអោយទានដល់ធំជាងទានរបស់ប្រជាជន បាទជាមានទីអាស្រ័យថាព្រះរាជាចាញ់ពលប្រជាជនបើយ៉ាងនេះយើងប្រហែលមិនអាចមានជីវិតនៅតទៅទៀតបានឡើយហើយព្រះរាជាក៏ទ្រាំផ្ទំទាំងទុកព្រះតីនឹងឯងទ្រង់រោវិធីស្ way ទិយដល់ឈ្នះប្រជាជនឲ្យតតែបានខាងព្រះនាងម៉ាលីកា អ្នកដែលមានបញ្ញាដ៏ឆ្លេះវៃលុះត្រងឃើញអាការៈរបស់ព្រះសวามីហើយទៅត្រងទំជួរំដោះក டை ទូករបស់ព្រះសวามីព្រះនាងបានត្រាប់តួដល់វិធីដែលយកឈ្នះប្រជាជនថាឲ្យព្រះរាជាត្រង់ធ្វើกฏដែលធ្វើពីឈើរៀបស្មារដើម្បីធ្វើជាកន្លែងគោររបស់ព្រះភិក្ខុ500អង្គឲ្យឲ្យធ្វើស្វេឆាត់500ឆាត់ដោយឲ្យដំរីទាំង500ក្បាល ចូលការស្វេឆាត់បางឲ្យព្រះភិក្ខុហើយឲ្យធ្វើទូកដែលធ្វើពីមះសតដាក់เนื้อកណ្ដាលកត់ដើម្បីដាក់គ្រឿងក្រអូបឲ្យឲ្យព្រះនាងមួយព្រះអង្គអង្គុយកិនគ្រឿងក្រអូបនៅរវាងភិក្ខុពីរអង្គហើយឲ្យព្រះនាងមួយព្រះអង្គកាន់ផ្លែធូបបោះឲ្យព្រះភិក្ខុពីរអង្គហើយឲ្យព្រះនាងអង្គផ្សេងផ្សេងនាំគ្រឿងក្រអូបដែលព្រះនាងអង្គដំបងបានកិនហើយ មកដាក់នៅទូកមះគੰដាគតទាំងឲ្យព្រះនាងមួយចំនួនកាន់ផ្កាឈូកខียวលាយជាមួយគ្រឿងក្រអូបຕົកនៅលើទូកមះហើយឲ្យព្រះភិក្ខុបានទៅទួលទឹកអត់នៅរួមហើយភិក្ខុពីរអង្គតើបមានធីតាគษัต្របីអ្នកជាបរិវារក្នុងការថ្វាយទៀនលើកនេះមានរបស់បួនយ៉ាងសម្រាប់ព្រះបរមសាស្តាដែលរោទ៍ដំណ័យអ្វីមកប្រៀបមិនបានគឺ ស្វ័យឆាត់បន្លាំងជើងពៀនបាទនឹងតកតុលសម្រាប់ជួយព្រះបាទសូមបែរតសង្កេតដែលប្រគេនដល់ព្រះភិក្ខុដែលបោះថ្មីក៏មានលំអាយរាប់ខ្សែត្រាប់ដែលព្រះរាជាទ្រង់បរិជ្ញាឲ្យនៃការថ្វាយទៀនលើកនេះតែមួយដងតែប៉ុណ្ណោះមានចំនួនដល់ទៅ14កោតឬ140លៀនកាហពណ្ណៈព្រោះហេតុនេះ ប្រជាធិបតេយ្យត rong យុ ct ្នះប្រជាជនបាននៅទីបំផុតព្រោះនៃទីនរបស់ប្រជាជននឹងមិនមានព្រះនាងមិនមានស្វ័យឆ័តនិងដំរីហើយព្រះរាជាបានស្ way ទីននោះនៅឆ្នាំរហូតដល់ទៅ7ថ្ងៃ मंत्र មតឯកោរុបត្រលိုင်းចំពោះប្រពုតជាម្ចាស់និងព្រះភិក្ខុសងតែបំណងព្រះបាទបាក់សានទីកោសល រងនៅព្រួយបារម្ភដល់ពួកព្រះភិក្ខុនេះបានធ្វើការការពីដល់ពួកព្រះភិក្ខុនេះទៀតផងដែលធម្មតាហើយព្រះភិក្ខុនេះទាំងឡាយត្រូវอาศัยនៅក្នុងព្រៃរហូតដល់កើតហេតុឆ្លត់ជាតិគឺមានព្រះអរហន្តេរីនាមថាអុគបុណ្ណវណ្ណាបានទៅនៅនន្ទាមានលោកដែលលួចលាក់ខ្លួននៅក្នុងផ្ទ ோம் របស់ព្រះថេរីរុំលោកបំពៀន ឯណនតមាននប់ក៏បានទៅធ្វើផលកម្មព្រៀមព្រៀមលុះគេបានបោះចម្រៀងចែងពីទ្វាខ្ទោមតាបណ្ណធរនីក៏បានស្រប់ធាក់ទៅអវ័យចៃមហានរៈព្រៀមលុះរឿងនេះបានទៅដល់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះពុទ្ធទรงត្រូវការឲ្យភិក្ខុនេះមានទីស្នាក់អាស្រ័យដែលមានសុខភាពហើយនៅចិត្តស្រុកព្រះបាទបកសែនទីកោសលទรงទៅកសាងអារាមទុកជាកន្លែងស្នាក់អាស្រ័យ របស់ព្រះភិក្ខុនេះធ្វើឲ្យភិក្ខុនេះមានអារម្មណ៍ដែលស័ក្តិសមនៃការបំពេញសមណៈធម៌ព្រះអហមុយព្រះជន្មរបស់ព្រះបាទបកសានទីកោសលទ្រង់បានធ្វើគុណប្រយោជន៍ឲ្យកើតឡើងចំពោះប្រពុតនៃសាសនារឿយមកតែហើយនៅចុងក្រោយនេះជីវិតរបស់ព្រះអង្គលោកបានធ្វើរឿងខុសដល់ក្រៃលែង ដោយមានបញ្ជាឲ្យប្រហារជីវិតພັນធុឡៈសេនាបតីដែលជាសេនាបតីដែលមានភ iel ស្មោះត្រង់ដល់ព្រះអង្គជាទីបំផុតព្រមជាមួយបុត32នាក់ព្រោះហេតុដែលព្រះបាទបក្សារាជទីកោសលត្រូវពួកអាមាត្យដែលមិនពេញចិត្តលោកພັນធុឡៈសេនាបតីញុះញង់ថាພັນធុឡៈសេនាបតីបានបះប่าលធ្វើការក្បត់ធ្វើឲ្យព្រះអង្គកើតភ័យព្រួយហើយបញ្ជាឲ្យរែកបរោះ ខ្លំប្រហាជីវិតពុខេតតមកលុះព្រះបាទបសាយតិកោសលទ្រង់បានជាការពិនហើយថាសេនាបតីមិនបានកិត្តក្បត់សូម្បីតែបន្តិកធ្វើឲ្យព្រះអង្គខូចព្រះតីទ្រង់បានតែងតាំងធីខៈការាយនៈជាជាគួយរបស់សេនាបតីផាន់ទូលៈឡើងជាដឹកនាំជានាបតីជំនួសឲ្យក្តីខូចព្រះតីតើបយើងទៅចូលក៏ព្រះរមាសាស្តាដា នៅនៃលោកបនិគមនៅដេសកៈមនចកកលដកដៃគោរពនៃព្រះពុទ្ធជាម្ចាស់ព្រះអង្គតើបដោះគ្រឿងរាជកៈគុតផាន់ជាគ្រឿងប្រចាំខ្លួនព្រះរាជាគឺវាលវិជានីជាថាសោតតអាយុព្រះខណ្ឌស្វេតឆ័តហើយស្បែកជើងមាសនៅលរតេះហើយយើងចូលកោព្រះពុទ្ធព្រះអង្គក្នុងពេលនឹងធីខៈការាយនៈ នៅមានភៀកកុំនំជាមទ្របាតបកសែនទីកោសលដែលសំឡាប់អំរបស់ខ្លួនបានយករាជកគុដ្ឋធន់ប្រឡប់ហើយលើកព្រះរាជបົດវិធូថាភៈដែលជាព្រះអរោឡើងក្រងរាជសម្បត្តិជំនួសលូព្រះរាជាយើងចេញទៅព្រះកុនតៈកត់ហើយទៅបានដឹងថាបានកើតការកបាត់ឡើង តែប្រញ្ញាប់ជាងទៅរោព្រះបាទអជេតៈសត្រូវដែលជាខ្មោចរបស់ខ្លួននៅក្រុងរាជក្រឹស។ដើមបែកនាំតាប់ប្រឡប់មកទៀមទាបានឡាំងវែងតែពេលទៅដល់ជាពេលប្រលប់ទ្វាព្រះនគរបានបាត់ហើយ។ដល់សារតែព្រះអង្គជរាភិបប្រកបដោយភាពហត់នឿយពីការធ្វើដំណើរហើយព្រះក្រយ៉ាដែលរំលាយយ៉ាប់ធ្វើឲ្យព្រះអង្គចូលទីវងកត់នៅក្រៅក្រុងរាជក្រឹសនឹងឯង។ រួមអាយុ80ឆ្នាំទួបីព្រះបាទបព្វសានទីកោសលយាងចូលទីវង្គត់ហើយតែកូនប្រយោជន៍ដែលព្រះអង្គធូរទុកនៃព្រះពុទ្ធសាសនានឹងបានតម្រងនៅឲ្យបានជួនផលឲ្យព្រះពុទ្ធសាសនាចម្រើនរុងរឿងមករហូតដល់បច្ចុប្បន្នជីវប្រវត្តិរបស់ព្រះបាទបព្វសានទីកោសល ក៏ឲ្យយើងឃើញថាព្រះពុទ្ធសាសនាមានភាពចម្រើនកងវងបាននឹងត្រូវមានអ្នកដឹកនាំប្រទេសដែលយល់ឲ្យការតំណុកបំរុងព្រះពុទ្ធសាសនាហើយតํារងខ្លួនជាពុទ្ធសាសនិកជនដែលល្អធ្វើជាគំរូដល់ប្រជាជនទូទាំងប្រទេសបានទៅធ្វើឲ្យព្រះពុទ្ធសាសនាមានអាយុរឿយមកសម័យមួយឲ្យសម័យមួយទៀត រហូតដល់យកស័ព្ទដៃរបស់យើងនៅបច្ចុប្បន្នចាត់ទុកជាសម្ដៅរបស់ផែនដីយើងដែលមានប្រពុទ្ធសាសនាជាសាសនាប្រចាំជាតិហើយព្រះមហាក្សត្រថៃគ្រប់ព្រះអង្គក៏ទ្រង់តម្កល់ខ្លួនជាពុទ្ធសាសនិកជនដែលតឹងរឹងជាគំរូដ៏ល្អហើយទ្រង់តំលប់បំរុងប្រពុទ្ធសាសនាឲ្យចម្រើនរុងរឿងដូច្នេះយកគួរយកព្រះអង្គជាគំរូដល់ការឧស្សាហ៍ធ្វើទៀង រក្សាសិលនិងចម្រើនភវនីឧស្សាហ៍តំណុកបំរុងវត្តវារអារាមនិងព្រះភិក្ខុសង្ឃដើម្បីអរព្រះពុទ្ធសាសនាកងវងនៅជាមួយប្រទេសថៃទៅរហូត